បាទឥឡូវយើងមកមើលលំហាត់ទទួលទៅនឹងកំហាប់ភាគរយនៃ solution លំហាត់នេះគឺយើងមើលបើសិនជាគេរំលាយបាទអំបិលសូដ្យូមក្លរួឬក៏អំបិលសម្លទៅក្នុងទឹក45ក្រាមបាទ15ក្រាមនៅក្នុង45ក្រាមហើយគេសួររកកំហាប់ភាគរយនៃ solution បាទជាយើងសរសេរចម្លើយមកបាទយើងត្រូវដឹងថារូបមន្តកំហាភិរយគឺបាទសេភិរយសមាឲ្យបាទម៉ាស់បាទនិយមខ្លោរួចនឹងបាទចែកឲ្យម៉ាស់បាទម៉ាស់សរុបណានេះសក់អឹមតូច solution ណាម៉ាស់របស់ solution តោះនឹងគុណនឹង1បាទគុណនឹង100បាទឥឡូវយើងនឹងហើយម៉ាស់សូដ្យូមក្លរួគឺ15ក្រាមបាទខ្ញុំសេចេះ15ក្រាមហើយម៉ាស់សូលូសិនអ្នកនេះស្គាល់ទេបាទគឺយើងអត់ស្គាល់ទេយើងស្គាល់តែម៉ាស់ទឹកហើយនឹងម៉ាស់សូដ្យូមក្លរួអញ្ចឹងម៉ាស់សូលូសិនយើងត្រូវយកបាទម៉ាស់សូដ្យូមក្លរួនេះបាទបូកជាមួយនឹងម៉ាស់របស់ទឹកណាម៉ាស់របស់ទឹកអញ្ចឹងយើងបាទយើងដឹងហើយសូដ្យូមក្លរួ15ក្រាមបូកជាមួយនឹងម៉ាស់ទឹក45ក្រាមបាទបូកចូលគ្នាឃើញបាទ45បាទ60ក្រាមអញ្ចឹងយើងជួសចូលមកបាទស្មើឲ្យបាទ100បាទស្មើ15ក្រាមចែកឲ្យ60ក្រាមតោះនឹងគុណនឹងគុណនឹង100អញ្ចឹងស្មើនឹង 25% ណាបាទនេះគឺយើងជួសទៅក្នុងរូបមន្តយ៉ាងងាយអញ្ចឹងបាទចំពោះសំណួរទី2ឬក៏លំហាត់ទី2នឹងគឺគេប្រាប់បាទ solution acid sulfuric ដែលមានកំហាប់ 14% បាទហើយគេសួររកបាទម៉ាស់អាស៊ីតនៅក្នុងបាទ150ក្រាមនៃ solution ជាយើងដាក់ចម្លើយមកបាទអញ្ចឹងចម្លើយគឺយើងមើលរូបមន្តមិញទៀតគឺបាទកំហាប់ជាភាគរយយើងត្រូវយកបាទម៉ាស់របស់អាស៊ីតហ្នឹងបាទម៉ាស់របស់អាស៊ីតបាទចែកឲ្យចែកឲ្យម៉ាស់របស់ solution បាទ solution ទាំងអស់នឹងគុណនឹង1គុណនឹង100បាទហើយយើងដឹងហើយម៉ាស់របស់អាស៊ីតគឺយើងអត់ស្គាល់ទេបាទភាគរយយើងស្គាល់ 14% 14% ចំណាស់ solution គឺយើងស្គាល់គឺយើងស្គាល់150ក្រាមបាទ150ក្រាមអញ្ចឹងយើងទាញរូបមន្តបាទទាញរូបមន្តមកដើម្បីនៅទាញរូបម៉ាស់របស់អាស៊ីតចឹងដើម្បីទាញបាទ100នៅខាងស្ដាំបាទគុណយើងបោះរំលងសញ្ញាស្មារតីនេះបាទសញ្ញាស្មារតីនេះយើងនឹងបានទៅជាចែកបាទអញ្ចឹងយើងបានសេភាគរយបាទចែកឲ្យ100បាទចែកឲ្យ100ហើយ solution បាទម៉ាស់ solution នៅខាងនេះគឺចែកណាយើងឃើញវាចែកហ៎ចែកចឹងបោះឆ្លងសញ្ញាស្មារតីទៅជាគុណអញ្ចឹងទាំងអស់នេះគឺគុណនឹងបាទម៉ាស់ solution បាទគុណនឹងម៉ាស់ solution ស្មើឲ្យបាទម៉ាស់របស់ acid sulfuric acid sulfuric អញ្ចឹងយើងជួសចូលមកយើងស្គាល់ហើយបាទ 14% បាទ 14% ចែកឲ្យ100ទៅបាទទាំងអស់នេះគុណនឹងបាទម៉ាស់ solution 150ក្រាមបាទស្មើនឹងបាទម៉ាស់របស់អាស៊ីតសូដ្យូមអូខេជាង150បាទចែកនឹង100ទៅបាទស៊ីសល់គ្នាទៅយើងនឹងសល់ប្រមាណបាទយើងកាត់ក្បៀសទៅ100គឺបាទ10 100ណាអញ្ចឹងយើងបាន 1.5 បាទ
យើងចែកនឹងម្ដងទេសិស្ស 1.5 គុណនឹង 14 បាទគុណទៅបាទយកកាល់ស្យូមមកគុណមកយើងនឹងឃើញ21ណាចឹងស្មើនឹង21ក្រាមដែលជាម៉ាស់របស់អាស៊ីតសូបូរិកអូខេចឹងមេរៀននេះយើងធ្វើពីចំនួននឹងសិនចុះណា